为世界有个你，给我呼吸的勇气，就算泪光模糊了一切，在我心中依然美丽。生命最美的奇迹，原来就是与你相遇，是你握住我手心，去面对风和雨，把结局交给上帝决定。我只是想要幸福，用一生努力追逐，让星光带路，不管多无助，每一步都铭心刻骨。我只是想要幸福，为了爱不怕豪赌，我不会认输，我不愿让步，守在你身边再多苦我都已满足。我只是想要幸福，用一生努力追逐，让星光带路，不管多无助，每一步都铭心刻骨。我只是想要幸福，为了爱不怕好赌，我不会认输，我不愿让步，守在你身边再多苦我都已满足。ខ្ញុំមិនអីទេប្រហែលជាមកពីអស់កម្លាំងពេកខ្ញុំសុំទៅអ្នកនាងហងសានអ្នកនាងមិនអីទេឯងហងសានឈ្មោះនាងធ្លាប់លឺយាយសាននាងឈ្មោះហងសានសុំសួរនាងជាមួយនឹងទូរស័ព្ទនេះតើមានអ្វីតាក់ទងគ្នាទេនាងថាឆានជីខ្ញុំជាមិត្តឆានជីឬមួយជាមនុស្សតែមួយមិនក៏ចៃដឹងម្ល៉េះកុំទៅណាតម្រាំរកបងឃើញពិបាកណាស់ខ្ញុំមានរឿងច្រើនត្រូវនិយាយជាមួយបងជីទីបំផុតខ្ញុំរកបងឃើញហើយ2ឆ្នាំកន្លងមកអត់មានដំណឹងបងបាញ់មិញបងកំពុងធ្វើការបងជាមួយអ្នកថតរូបនោះជីសហការីឥឡូវនេះខ្ញុំធ្វើការនៅក្រុមហ៊ុនពាណិជ្ជកម្មធ្វើការងាររីរងទីខ្ញុំមកដល់សៀងហៃរកបងរហូតប៉ុន្តែមិននឹកស្មានថាពួកយើងជួបគ្នាក្នុងសភាពបែបនេះតែទៀតតំណែទេញ៉ាំបាយជាមួយគ្នាចាំលើក្រោយទៅតែទៀតនៅមានការងារធ្វើទៀតលើក្រោយខ្ញុំជិះនឹងញ៉ាំបាយ
មិត្តភក្តិខ្ញុំកំពុងតែចាំខ្ញុំទៅហើយអាយីបានជួបជាមួយបងវិញខ្ញុំសប្បាយចិត្តណាស់ណានាងហងសានជាមិត្តស្រីលោកហេតុអីមើលតែលោកដូចជាគេចមុខពីគេកាលប៉ុន្តិចទៀតលោកទំនេរទេលោកតែញ៉ាំបាយជាមួយគេតែតាមប៉ិននាងហងសានស្អាតណាស់រឹកពីថ្លៃថ្នូរគួរឲ្យស្រឡាញ់ថ្ងៃនេះខ្ញុំស្គាល់ទាំងឈ្មោះស្គាល់ទាំងចរិតកាលណាលោកភ្លេចហើយកាលណាលោកដេកពេទ្យអ្នកនាងហងសានទូរស័ព្ទមកតាក់ទងជាមួយនឹងមិត្តភក្តិលោកហេតុនេះហើយខ្ញុំឲ្យលោកនៅម្នាក់ឯងនេះណាក៏ដោយនាងធ្វើអីមិនចិត្តទទួលខុសត្រូវទេខ្ញុំមិនមែនមនុស្សចឹងទេរឿងមិនល្អខ្ញុំមិនធ្វើទេនៅពេលនោះក្នុងចិត្តខ្ញុំមិនសប្បាយចិត្តទេខ្ញុំប្រាប់ហើយថាគុំតាក់ទងជាមួយម៉ាក់ខ្ញុំខ្ញុំមិនបានតាក់ទងជាមួយម៉ាក់លោកខ្ញុំមិនបានតាក់ទងជាមួយម៉ាក់លោកទេពិតមែនប៉ុន្តែលោកជាកូនប្រុសគាត់មានរឿងអបដិហេតុកាត់ឡើងរឿងនេះធំណាស់មិនថាម៉ាក់លោកមិនដឹងឥឡូវនេះលោកជាសះស្បើយហើយមិញខ្ញុំឃើញលោកជាមួយនឹងហុងសាននៅទាំងពីរបែកគ្នាយូរហើយមិនក៏លោកមិនទៅរកហុងសាននាងឃ្លានទេពួកយើងតែញ៉ាំអីទៅថ្ងៃមុននាងជួយខ្ញុំខ្ញុំមិនទាន់បានអរគុណនាងទេលោកចង់ជាងខ្ញុំញ៉ាំបាយខ្ញុំនាំលោកទៅហាងនោះអាហារនៅហាងនោះឆ្ងាញ់ណាស់តើតើជាមួយខ្ញុំតើនាងនៅក្រៅម្នាក់ឯងខ្ញុំបារម្ភណាស់ខ្លាចនាងនៅម្នាក់ឯងភ័យខ្លាចសង្ឃឹមថាពេញប៉ោងនេះនឹងកម្ដរនាងស្រាលដូចជាខ្យល់ហោះពេញមេឃសុបិនល្អប៉ាទៅហើយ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 ជូតសម្អាតជូតសម្អាតដល់មានសុខភាពអីអីអាអីហេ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 ឈិនយាខ្ញុំហៅគេមកញ៉ាំបាយផ្ទះអឺសុំទោសខ្ញុំមិនដឹងថាជូតអិនអើយតិចៗមិនអីទេមិនអីទេហើយបបបាយផ្ទះរបស់ខ្ញុំគឺជាគ្នាឯងហើយការងារនេះប្រគល់ឲ្យខ្ញុំចោះខ្ញុំជាមេផ្ទះដ៏ចំណានការងារនេះប្រគល់ឯងហើយណែរបស់នាងម៉ាឲ្យខ្ញុំអើមិនអីទេខ្ញុំធ្វើបានអាយ៉ាតើខ្ញុំធ្វើវិញជូតអិនមិនមែនរញតែរញមកអញ្ចឹងទេធ្វើអញ្ចឹងណារញទៅមុខអេសិលាទៅប៉ះតិចម្សិលមិញទុកដល់ឯណាដាក់នៅក្នុងទូរើអត់ឃើញទេហើយក្រៃកូនប្រាប់ប៉ាថាចិត្តយាកជាមនុស្សចោលប្រសិទ្ធត្រូវឃាតឆ្កាយពីគេអើអញ្ចឹងមិនប្រពេលនេះនាំគេមកផ្ទះរបស់យើងទៅវិញខ្ញុំប្រាប់គេថានាំគេចូលហាងធំញ៉ាំរបស់ឆ្ងាញ់ថាម៉េចអីកូនកុំកក់គេខ្ញុំចង់ឲ្យប៉ាមានឱកាសបញ្ចេញថ្វីដៃហេអីដៃរបស់កូនកើតអីនេះមកខំរមាស់ណាស់រត់ថ្នាំមិនឃើញទេរមាស់ណាស់អូរមាស់ហ៎អឺមិនអីទេចង់បាត់របស់ចាប់ប្រាប់វាយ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 ទៅបាត់របស់ហើយឈឺណាអីយ៉ាវាយឲ្យខ្លាំងទៅបាត់របស់ហើយវាយជាតិវាយជាតិវាយជាតិវាយមិនក្តៃឯងហើមថ្ងៃនេះលេងបានមិនប្រយ័ត្នក៏ធ្វើក្រិចដៃក្រិចដៃចុះឯងមិនគិតទេពេលឯងក្រិចដៃបើសិនជាមិនបានទៅរៀនចាណូគិតយ៉ាងម៉េចដៃសំខាន់ណាស់ដឹងទេបើឯងមិនចេះការពារដៃក៏ប្រាប់មកថាឯងចិត្តលេងចាណូអីបាត់បានទីបាត់បានទីប៉ាគិតរួចហើយមហូបល្ងាចនេះគឺបិបោះឆាជាមួយនឹងពងទា
ឆិនយាកជាភ្ញៀវមកផ្ទះពួកយើងញ៉ាំបាយប៉ាឲ្យគេញ៉ាំរបស់នេះអាយ៉ាកុំមិនដឹងទេឆិនយាកចេញពីផ្ទះមកនៅស្រុកគេអត់មានដដាយកចិត្តទុកដាក់ទោះជាមានផលវិបាកយ៉ាងណាក៏ត្រូវតែទ្រាំម្នាក់ឯងដែរធ្វើទៅមិនថារបស់ប៉ាធ្វើគ្មានរសជាតិដូចជារបស់ដែលម៉ាក់ឯងធ្វើតែយ៉ាងហោចណាស់ឲ្យគេដឹងថាពួកយើងមិនមែនទុកគេជាអ្នកក្រៅទេបើសិនជាគេដឹកផ្ទះផ្ទះពួកយើងក៏ដូចជាផ្ទះរបស់គេដែរតើមែនដែរទេអ្ហ៎ទៅទៅកូនឆាប់ទៅអង្គុយលេងជាមួយគេទៅណាទៅអឺមានអ្វីឲ្យខ្ញុំជួយទេខ្ញុំចេះដាំបាយពូតងអាចចំណាញ់ណាទឹកលាងកោនេះមិនក៏ពណ៌សលាងច្រើនសាហើយនៅតែពណ៌សទៀតអេយូប្រាប់ឲ្យចុះដល់ការពិតខ្ញុំចង់ថារូបទុកធ្វើជាអនុស្សាវរីយ៍បានទេបានថតទៅថតទៅអើតាមការពិតកននេះអេកុំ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 ដាក់ចុះដាក់ចុះដាក់ចុះមួយមកខំដៃខំដៃខំដៃជាប់ហើយអេកុំថតកុំថតបាទហើយយ៉ាំទៅអីដែរអាយាត្រីជាតិនេះគឺឯងជាអ្នកមើលទេអេមែនហើយមែនហើយមិនអីហាត់អីអ្នកទាំងពីរឲ្យខ្ញុំជៀនត្រីអ្នកទាំងពីរឲ្យខ្ញុំជៀនពូត្រូវតែទទួលខុសត្រូវត្រូវតែញ៉ាំទៅញ៉ាំទៅយើងប្រាប់ឲ្យហើយថាជៀនត្រីត្រូវដាក់ត្រីចូលក្នុងផ្ទះរួចហាច់ចុកត្រឡប់វាសន្សឹមសន្សឹមត្រីនេះឲ្យហូបពូនិយាយជ្រុលពេកហើយការពុតត្រីនេះវាចុកខ្លួនឯងទេពូក៏មិនទោសខ្ញុំមិនបែរទេខ្ញុំឃើញឯងដាក់ត្រីចូលទៅក្នុងផ្ទះប៉ុន្តែខ្លាញ់ក៏ខ្ទាតត្រូវខ្ញុំដែរឯងអលៀកខ្លាញ់ខ្ញុំក៏អលៀកដែរហើយនេះហើយឯងត្រូវតែញ៉ាំត្រីកុំរំខានខ្ញុំញ៉ាំអឹតុងសៀវលូអាឡូអាឡូខ្ញុំសឺឈៀនអូអរគុណកដោរបស់បងស្អាតណាស់មានរំខានដល់នាងទេអត់ទេខ្ញុំទៅតែម្ដងទៅតែមកវិញក្រែងថាធ្វើការរួចអត់មានអ្វីធ្វើទេអូគឺអញ្ចឹងទេខ្ញុំទៅផ្សារជាមួយមិត្តភ័ក្ដិបងមិនទាន់សម្រាកទេខ្ញុំនៅក្រុមហ៊ុនគិតគូរឿងគ្រួសារពួកយើងប្រហែលថ្ងៃនេះខ្ញុំនឹកនាងណាមិនតាន់រៀបការទេកុំប្រញាប់គិតគូពេកខ្ញុំខ្លាចបងហត់នៅពេកមិនហត់ទេខ្ញុំសប្បាយចិត្តណាកុហាបានហើយឆាប់សម្រាកទៅមានការអ្វីទូរស័ព្ទឲ្យខ្ញុំណារត់ទេរាត្រីសួស្តីរាត្រីសួស្តីរូបថតនេះប៉ានីងថតដែរមែនហើយភិកច្រើនប៉ាខ្ញុំថតមានរូបថតខ្ញុំខ្លះទំលាប់អក្រក់នាងលួចថតគេចេះពីប៉ារបស់នាងហ៎អេមិនមែនលួចថតទេពេលមុនពួកខ្ញុំប្រាប់ពេច្រើនណាស់ទំនាក់ទំនងជាមួយនឹងភ្ញៀវចិត្តចែកលេងជាមួយពួកគេចូលរួមពលកម្មជាមួយពួកគេធ្វើឲ្យពួកគេភ្លេចថាប៉ាខ្ញុំជាជាងថតតែប៉ាខ្ញុំមានឱកាសថតឲ្យពួកគេនឹងណាស្ដាប់ទៅពួកនាងថតពីរបៀបរស់នៅនិយាយពីថតរូបវិញអ្នកណាក៏ចេះដែរមែនហើយខ្ញុំគិតថាប៉ាខ្ញុំល្ងងខ្លៅមែនក៏ប៉ុន្តែពេលគាត់ឃើញរូបថតគ្រួសារគាត់មានកម្លាំងថតណាស់អើនេះក៏ជាការពិតរូបថតដែលលោកមើលមិញគឺនៅពេលម៉ាក់ខ្ញុំឈឺគាត់ថតជាមួយប៉ាខ្ញុំម៉ាក់នាងការពិតម៉ាក់ខ្ញុំសុខភាពល្អណាស់ក្រោយមកគាត់ឈឺធ្ងន់ត្បិតតែម៉ាក់ខ្ញុំឈឺប៉ុន្តែគាត់តស៊ូណាស់តស៊ូជាមួយជំងឺក្រោយមកទៀតសុខភាពគាត់មួយថ្ងៃខ្សោយជាមួយថ្ងៃរ
ហូតដល់ថ្ងៃនោះទេពយល់នៃអត់មានសមត្ថភាពនៅក្នុងសិភៅនោះទេគឺបែបនេះហើយយល់ថាអត់មានលទ្ធភាពប៉ុន្តែក៏រួចដោយសុបាយចិត្តក្អាក់ក្អាយបើសិនជាម៉ាក់នាងដឹងថានាងនឹងប៉ានាងក្លាហានម៉ាក់នាងប្រកាសជាសុបាយចិត្តឆិនជីពីមុនលោកជាមួយហងសានមានរឿងអីកាត់ឡើងខ្ញុំមិនដឹងទេប៉ុន្តែលោកត្រូវតែអ្នកទាំងពីរមិនមែនជាមិត្តភក្តិកុំឲ្យរឿងអតីតកាលអ្នកទាំងពីរស្ដាយក្រោយថ្ងៃនេះហើយអ្នកទាំងអស់គ្នាមកប្រជុំពិភាក្សាពីរឿងផលិតផលណែនាំឲ្យទៅសិស្សសាលាអឺឥឡូវពួកយើងសូមអញ្ជើញអ្នកនាងតង់សេលូណែនាំពីកំណត់របស់នាងអតីតជនហើយនឹងសិស្សសាលាត្រូវការរបស់ចេញថ្មីហេតុនេះហើយពួកយើងត្រូវបង្ការរបស់ថ្មីមួយបង្ការរបស់ថ្មីរបស់ទំនើបខ្ញុំមានច្រឡំទីលើកមុនប្រជុំជាមួយនឹងអតីតជនក្រែងសម្រាប់ចិត្តរួចហើយហ៎ត្រូវប្រាស់របៀបយុវវ័យជំរុញពួកគេមែនហើយប៉ុន្តែសិស្សសាលាឥឡូវនេះពួកគេសល់ច្រើនណាស់ជាពិសេសគឺនិមិត្តរូបរបស់ពួកគេហេតុនេះហើយខ្ញុំឲ្យអ្នកដឹកនាំការស្រួលឲ្យគាត់ជួយកែសម្រួលគម្រោងពួកយើងបន្តិចទៅអការពិតលោកសិនដឹងមុនហើយហេតុដូច្នេះលោកក៏កែសម្រួលរួចហើយមែនទីអាសៀវលូមានគំនិតថ្មីក្នុងនាមខ្ញុំជាអ្នកដឹកនាំត្រូវតែគ្រប់គ្រងពួកគេហេតុដូច្នេះជួយគ្រប់គ្រងយោបល់តុងសៀវលូអ្នកស្រីប្រធានការពិតសៀវលូក៏បានប្រាប់ខ្ញុំដែរពេលនេះខ្ញុំចង់ស្ដាប់យោបល់របស់លោកសិនបង្កើតរបស់ថ្មីគឺជារឿងសំខាន់ណាស់ហើយនេះហើយខ្ញុំហៅអ្នកទាំងអស់គ្នាមកប្រជុំចង់ស្ដាប់យោបល់របស់អ្នកទាំងអស់គ្នាទាំងណាបើសិនជាលោកធ្វើតាមច្បាប់ប្រជុំហើយយល់ថាយោបល់ទាំងអស់គ្នាត្រឹមត្រូវធ្វើតាមយោបល់ពួកគេទៅបើសិនជាមិនត្រឹមត្រូវទេលោកត្រូវតែកែសម្រួលមិនត្រូវយកពាក្យកែឆ្នៃធ្វើជាព្រួញពាំងមុខនោះទេអើបានបានអ្នកស្រីយល់ថាសៀវលូមិនកើតទេខ្ញុំឲ្យគេទៅធ្វើការនៅកន្លែងរបស់ខ្ញុំវិញក៏បានខ្ញុំមិនមែនជំទាស់នឹងយោបល់របស់តុងសៀវលូទេបើសិនជាលោកយល់ថាមុននឹងកែសម្រួលមិនចាំបាច់ពិភាក្សាជាមួយនឹងខ្ញុំនោះចុះហេតុអីកាលពីលើកមុននោះពេលដែលលោកធ្វើខុសចង់ឲ្យពួកខ្ញុំទទួលខុសត្រូវនៅចំពោះមុខអតិថិជនប៉ិតមែនហើយខ្ញុំដឹងថាអ្នកស្រីពិតជាប្រកែកណាស់នៅពីមុខថាការនៅពីមុខអតិថិជនអ្នកស្រីនិយាយស្អីសុទ្ធតែត្រូវទាំងអស់បើសិនជាអ្នកស្រីយល់ថាពួកខ្ញុំមិនចេះធ្វើការទេខ្ញុំក៏មិនថាអីដែរបានអ្នកស្រីធ្វើតែខ្លួនឯងចុះខ្ញុំមានការរវល់ណាស់ខ្ញុំទៅទៅប្រជុំទៀតកុកខើតាឯងអើយខ្លាញ់ហើទាំងគូតាំងសេលូឯងត្រូវចាប់ហើយឯងត្រូវចាប់ហើយចាប់ហើយអើយបដានេះចាប់មែនតែនហើយធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចទៅខ្ញុំធ្វើឲ្យអ្នកដឹកនាំពីរអ្នកមានបញ្ហាហើយអាយ៉ានៅសឹកសឹកហាត់អីទៅឯងតែឯងធ្វើការយ៉ាងម៉េចគេរៀនក្បាច់ថៃជីតាំងពីក្មេងនៅសឹកសឹកហាត់អីក៏មានរឿងកើតឡើងធ្វើឲ្យអ្នកដឹកនាំតាំងពីឆ្លោះគ្នាឯងត្រូវតែទទួលខុសត្រូវអាយ៉ាធ្វើយ៉ាងម៉េចទៅណែនាងយល់ថាក្បាលនាងមិនដូចក្បាលជ្រូកឯងពូនាងថាប្រជុំឲ្យខ្ញុំទិញសុភារៈឲ្យឯងប្រជុំរួចហើយប្រជុំរួចហើយបានជោគជ័យទេអូខ្ញុំដឹងហើយគេសេលូគេប្រាសម្ដីប៉ះពាល់ទៅដល់ស្ដេចថៃជីហាត់អីខ្ញុំថាពាណិជ្ជកម្មនោះធ្វើបានល្អណាស់ហេលោកមករួចហើយត្រូវហើយព្រឹកមិញតាហុងឲ្យខ្ញុំជួយរៀបចំអីវ៉ាន់រួចហើយមើលមកផ្លែនបើខ្ញុំជាអតិថិជនខ្ញុំច្បាស់ជាទិញយកពាណិជ្ជកម្មនេះនិយាយលេងឬក៏និយាយពិតមែនត្រូវហើយបើសិនជាថែមរូបខៀវខៀវមួយទៀតនោះខ្ញុំថារឹតតែស្អាតតាហងពួកយើងទៅបានហើយពូនាងទៅណាអឺពួកខ្ញុំទៅប្រជុំជាមួយអតិថិជនពីព្រោះត្រូវជ្រើសរើសមនុស្សថ្មីនេះស្អីនឹងពាណិជ្ជកម្មអត់មានតម្លៃគឺមិនចេះកែឆ្នៃរបស់មិនល្អគេមិនត្រូវការទេហាត់អីញ៉ាឈាមខ្លួនឯងមិនចង់ចាល់ទេរបស់អត់ប្រយោជន៍ទុកចាល់យូរយូរទៅប្រហែលជាមានប្រយោជន៍ដូច្នេះហើយលោកជួយយកទៅចាល់ផងខ្ញុំទៅហើយ
យាអាយទីរបស់ច្រើនម្លេះទិញមកឲ្យពួកខ្ញុំមែនទីអមិនមែនរបស់ខ្ញុំទីអមែនហើយតែទៅដល់គូចិនជូតែទៅដល់គូចិនជូអាយចិត្តល្អណាស់អេណែអាយាទិញទៅដល់គូមកឲ្យពួកយើងណាចាំឡើងចាំឡើងល្អណាស់អរគុណមែនហើយអោះអាយាខ្ញុំអរគុណឯងណាអគឺតាហុងឲ្យខ្ញុំទិញយកមកឲ្យអ្នកទាំងអស់គ្នាមិនអីទេអេនៅផ្ទះខ្ញុំមាន CD មួយណាលើកក្រោយខ្ញុំយកមកឲ្យឯងមកទៅកន្លែងខ្ញុំមកបាយបាយលីហានបាយបាយអឡូខ្ញុំឈិនយីអាយីគឺខ្ញុំចេញពីធ្វើការហើយណៃអំនៅទីអញ្ចឹងខ្ញុំទៅរកបងបានទេអកុំអីពេលនេះខ្ញុំកំពុងធ្វើការខ្ញុំមិនរំខានបងទេអំខ្ញុំមិនចង់ឲ្យអ្នកនៅក្រុមហ៊ុនឃើញកុំឲ្យគេថាខ្ញុំតាក់ទងជាមួយតារាល្បីប៉ុន្តែខ្ញុំចង់ជួបជាមួយបងអាយីខ្ញុំចង់ជួបជាមួយបងអូអេចេញពីធ្វើការហើយអញយមិញនឹងអេចិត្តជាអាយដឹកទេក្រុមសិល្បៈមកសម្ដែងនៅបេជីងពិតជាល្អមើលខ្លាំងណាស់អាយចង់ទៅបេជីងមើលគេសម្ដែងហ៎ត្រូវហើយទៅជាមួយហ្វេនរបស់ខ្ញុំនឹងដែរអាយប្រាប់ខ្ញុំថាចាំជួសជុលកន្លែងរួចអាយខំប្រឹងធ្វើស្អីបើទៅចោលអញ្ចឹងនោះអាយ៉ារឿងលុយកាក់ចាប់ថ្ងៃក្រោយចាប់រោក៏បានដែរយូជីងមកសម្ដែងនៅបេជីងយើងត្រូវតែមើលទៅសរាយបបាយអូអូប្រហែលថ្ងៃមកវិញហាងលក់ស្រានេះជារបស់ម្ចាស់ផ្ទះខ្ញុំពេលទំនេរខ្ញុំតែងតែមកជួយលក់ស្រាអញ្ជើញអង្គុយត្រូវការស្រាឬក៏តែខ្ញុំធ្លាប់មករកបងនៅកន្លែងនេះបងផ្ញើអ្នកមកបានឯអ្នកមីងមាននិយាយពីអីខ្ញុំប្រាប់ពេលយូរណាស់ទំរំបានលេខទូរស័ព្ទគេប្រាប់ខ្ញុំថាអ្នកទាំងពីរជួបគ្នានៅបារញ៉ាំស្រាជាមួយគ្នាឲ្យតែមានកន្លែងលក់ស្រាខ្ញុំក៏ចូលទៅសួរគេពីហាងមួយទៅហាងមួយសួរគ្រប់កន្លែងប៉ុន្តែខ្ញុំមិននឹកស្មានបងពិតជានៅកន្លែងលក់ស្រាមែនពីមុនបងទៅលំហែកាយនៅជប៉ុនពីឆ្នាំហើយអត់មានដំណឹងពីបងខ្ញុំបារម្ភថាបងមានរឿងកើតឡើងប៉ុន្តែខ្ញុំមិននឹកស្មានថាបងមានចេតនាមកតាក់ទងជាមួយខ្ញុំខ្ញុំរកបងវេទនាណាស់អាយីខ្ញុំអត់មានគំនិតផ្សេងទេគ្រាន់តែចង់ដឹងសុខទុក្ខរបស់បងរស់នៅបានល្អទេពីឆ្នាំមុននេះបងសុខសប្បាយទេខ្ញុំមិនហ៊ានប្រឈមមុខខ្លួនឯងមិនហ៊ានប្រឈមជាមួយអ្នកផ្សេងនឹងយល់ថាខ្ញុំរស់បានស្រួលទេខ្ញុំទៅនៅជប៉ុនពីអតីតលុយយកទៅចាយចិត្តអស់ក្រោយមកខ្ញុំក៏មកតៃវ៉ាន់វិញដូចឆ្នាំមុនខ្ញុំឃើញក្រុមកីឡាមួយក្រុមខ្ញុំចេញពីផ្ទះយូរមិនដែលគិតផ្ទះទីក្រោយមកខ្ញុំមកដល់សៀងហៃខ្ញុំជាមួយជាអ៊ីមកផឹកស្រានៅហាងនេះពួកខ្ញុំផឹកស្រាផងច្រៀងផងសប្បាយណាស់
ថ្ងៃទី2ភ្នាក់ឡើងទើបដឹងថាខ្លួនដេកនៅតាមផ្លូវលុយខ្ញុំបាត់អស់ខ្ញុំអត់មានលុយទៀតទេអាសយដ្ឋាននិងលេខទូរស័ព្ទក៏បានក្រោយមកទៀតខ្ញុំក៏ជួបម្ចាស់ផ្ទះនេះព្រោះតែខ្ញុំវាយគ្នាជាមួយអ្នកដតីធ្វើឲ្យខ្ញុំមានបញ្ហាពួកឯងជួយព្រាមគេរបួសធ្ងន់ជាងខ្ញុំគេអាណិតខ្ញុំគេក៏ឲ្យខ្ញុំនៅជាមួយធ្វើឲ្យខ្ញុំនឹកឃើញរឿងមួយទើបមិនហ៊ានប្រឈមនឹងខ្លួនឯងគេចមុខពីអ្នកទាំងអស់គ្នានៅពេលខ្ញុំដឹងថាខ្ញុំអត់មានសល់អ្វីខ្ញុំមិនដឹងថាត្រូវប្រឈមយ៉ាងម៉េចជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំទីហើយនេះហើយខ្ញុំក៏សម្រេចចិត្តបំភ្លេចចោលរឿងដែលកន្លងហួសចាប់ផ្ដើមធ្វើជាមនុស្សថ្មីម្ដងទៀតបងចេះកាយខ្លួនប៉ុន្តែខ្ញុំមិនយល់ទេអ្វីតែដែលហៅថាស្មាលីអតីតកាលនោះចំពោះរឿងមនោសញ្ចេតនាមិនមែនថាបោះបង់ចោលក៏បោះបង់នោះទេចាំមកផ្លែនបន្ទប់ខ្ញុំអត់មានអីទេក៏មើលអីចេញតែក្រៅទៅបន្ទប់គេងបងនៅតៃវ៉ាន់មិញឈិនរៀបចំបន្ទប់បងស្អាតណាស់ខ្ញុំមិនចេះរៀបចំបន្ទប់គេងបាយរៀបចំទីអាយមិត្តស្រីបងរៀបចំឲ្យបងទៅខ្ញុំអត់មានមិត្តស្រីទេមិនកថាអត់មានមិត្តស្រីការឈឺចាប់2ឆ្នាំបើឲ្យពួកយើងអាចកោ2ឆ្នាំច្រឹកបងដូចកាលពីមុនអញ្ចឹងអត់កែប្រែទេខ្ញុំមិនចេះមើលថែខ្លួនឯងមិនចង់នោមទុកឲ្យអ្នកផ្សេងពួកយើងចិត្តក្រំទេនៅឈឺទៀតទេដៃបងជាច្រើនហើយបើសិនស៊ីឈិនដឹងថាពួកយើងនៅជាមួយគ្នាមិនល្អទេពេលនេះនាងជាមួយនឹងស៊ីឈិនជាសង្សារនឹងគ្នាហើយមែនទេក៏សួររបៀបនេះនៅថ្ងៃនោះស៊ឺឈិនស្រឡាញ់នាងចៃដនខ្ញុំឆ្លងកាត់ទីនោះអនាគតខ្ញុំជាមួយនឹងឈិនជីអត់មានសល់អ្វីទៀតទេរលីអរលីងហាហុងសាន នាងបាត់បង់អនាគតបាត់បង់ឈិនជីនាងនឹងមានខ្ញុំនាងថាស៊ឺឈិនជាមិត្តប្រុសចិត្តដិនជាសង្សាររបស់នាងពីមុនយើងរៀនជុំគ្នាសុបិនជាមួយគ្នាយំជាមួយគ្នាសាយជាមួយគ្នាខ្ញុំមានរឿងអីក៏ដោយប្រាំអ្នកទាំងពីរមុនគេពីមុនខ្ញុំយល់ថាទោះជាមានរឿងអ្វីកើតឡើងក៏ដោយ
មិត្តភាពពួកយើង3នាក់នេះមិនកែប្រែនោះទេអ្នកណាទៅដឹងថាគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យខ្ញុំបាត់បង់គ្រប់យ៉ាងហេតុនេះហើយបងក៏ចេញពីផ្ទះចេញពីផ្ទះដែលអត់មានប្រាប់អ្នកណាមួយម៉ាត់ព្រោះត្រឿងទាំងអស់នេះមែនទេព្រោះដៃរបស់ខ្ញុំដៃខ្ញុំពិការអ្នកមានទេពកោសលខាងព្យ៉ាណូមួយប្រព្រឹត្តភ្នែកត្រូវបាត់បង់គ្រប់យ៉ាងការងារក្តីសុបិននិងអនាគតសូម្បីតែមិត្តដ៏ល្អក៏អត់មានទៀតមែនហើយឥឡូវនេះខ្ញុំគ្មានសល់អ្វីទៀតទេហើយក៏មិនដឹងថាថ្ងៃស្អែកត្រូវធ្វើអ្វីដែរឲ្យខ្ញុំប្រឈមមុខយ៉ាងម៉េចទៅកុំថាឡើយមិត្តភក្តិឬមិត្តរួមការងារសូម្បីតែខ្លួនខ្ញុំផ្ទាល់ក៏ដោយអាយជិបងចិត្តច្រឡំលើខ្ញុំហើយពេលមុនខ្ញុំលើបែបប្រាប់ថាដៃរបស់បងមិនជាទេនៅពេលនោះខ្ញុំភ័យខ្លាំងណាស់នៅពេលនោះសឺឈៀនក៏ប្រាប់ថាស្រឡាញ់ខ្ញុំនៅពេលនោះខ្ញុំមិនបានត្រៀមខ្លួនទុកជាមុនទេគេស្ទុះមកអោបខ្ញុំក៏រញគេចេញបងចាំធ្វើអីកាប៉ិនបងចាំធ្វើអីបងក៏ដឹងដែរថាខ្ញុំស្រឡាញ់អាយីមិនក៏បងធ្វើរបៀបនេះអត់អីទេខ្ញុំគ្រាន់តែជាអ្នកក្រៅអ្នកទាំងពីរតាក់ទងគ្នាខ្ញុំអត់មានសិទ្ធិអីជំទាស់នោះទេត្រូវទេខ្ញុំអត់មានទេនៅថ្ងៃនោះបើសិនជាបងនៅមួយនាទីទៀតបងមានសិទ្ធិសួរខ្ញុំដឹងថាខ្ញុំកុហកឬអត់អ្វីដែលខ្ញុំនិយាយសុទ្ធតែជាការប៉ិនហើយនេះទើបនាងឈប់តាក់ទងជាមួយស៊ីឈៀនណាហឹមអត់មានទេខ្ញុំជាមួយនឹងស៊ីឈៀនជាមិត្តធម្មតាចូលច្រឡំលើខ្ញុំហើយអាចារ្យនៅថ្ងៃនោះបើសិនជាបងនៅមួយនាទីទីបងនឹងដឹងថាខ្ញុំអត់កុហកបងហើយអ្វីដែលខ្ញុំនិយាយសុទ្ធតែជាការប៉ិនហើយនេះទើបនឹងឈប់តាក់ទងជាមួយស៊ីឈៀនណាអត់មានទេនៅថ្ងៃដែលស៊ឺឈៀនថាស្រឡាញ់នាងចៃដន្យខ្ញុំក៏ដាក់កាត់ទីនោះបងចូលច្រឡំលើខ្ញុំហើយអាចារ្យអត់ទេអ្នកទាំងពីរស្រឡាញ់គ្នាខ្ញុំគ្មានសិទ្ធិហាមឃាត់ទេប៉ុន្តែមិនមែនទេនៅថ្ងៃនោះបើសិនជាបងនៅមួយនាទីទីដឹងថាខ្ញុំអត់កុហកបងហើយអ្វីអ្វីដែលខ្ញុំនិយាយសុទ្ធតែជាការប៉ិនថ្ងៃនេះខ្ញុំនិយាយកុហកទៀតហើយខ្ញុំមិនដឹងថាហេតុអីទេប្រហែលជារហូតមកដល់ថ្ងៃនេះខ្ញុំទើបតែដឹងអាយដាក់ទោសស្លាប់ឲ្យខ្ញុំHe
ញុំមិនយល់ទេអីក៏ខ្ញុំស្រឡាញ់គេដល់ថ្នាក់នេះមិនក៏គេធ្វើរបៀបនេះដាក់ខ្ញុំការពិតខ្ញុំធ្វើអ្វីខុសទៅអាយ៉ាថ្ងៃនេះមកលឿនណាស់ការងារច្រើនធ្វើមិនទាន់ហើយមិនមែនការងារច្រើនទេប្រកាសជិះមានរឿងអីហើយអូធ្វើរួចហើយអត់ទៅសំសួនតែចាំសួរគេដែរទេគេខំធ្វើការណាសួរគេធ្វើអីទៅកាលពីមុនខ្ញុំក៏ដូចគេអញ្ចឹងដែរគិតតែពីធ្វើការទេដើម្បីបំភ្លេចរឿងបែកគ្នាជាមួយមិត្តប្រុសអញ្ចឹងនិយាយថាគេធ្វើការងារមិនឈប់នៅក្នុងចិត្តមានរឿងពិបាកចិត្តមិនខុសទេគេមានរឿងពិបាកចិត្តអត់ប្រាប់យើងរឿងអីយើងត្រូវសួរគេនោះក្នុងចំណោមទាំងអស់គ្នាមានអ្នកខ្លះព្រោះតែរឿងផ្ទាល់ខ្លួនដោះស្រាយមិនចេញកាប់ទៅរឿងឯកជនទាំងអស់គ្នាខ្ញុំមិនចង់ដឹងនោះទេប៉ុន្តែបើសិនជាធន់ធ្ងន់នោះធ្វើឲ្យប៉ះពាល់អារម្មណ៍ហើយនឹងប៉ះពាល់ទៅដល់ការងារសូមទោសអ្នកនាងប្រហែលថ្ងៃនេះពិបាកចិត្តអត់មានអារម្មណ៍ធ្វើការរំខានដល់អ្នកទាំងអស់គ្នាហើយថ្ងៃនោះខ្ញុំជូនប្រពន្ធទៅមន្ទីរពេទ្យស្មានថាគេឈឺធ្ងន់ទៅដល់មន្ទីរពេទ្យពិនិត្យរួចហើយទើបដឹងថាគេមានផ្ទៃពោះហើយយ៉ាមានរឿងធំយ៉ាងនេះហេតុអីក៏មិនប្រាប់ពួកខ្ញុំប្រពន្ធខ្ញុំមានទម្ងន់2ខែហើយគេខ្លាចបាត់បង់កូនគេទិញរបស់ពើច្រើនណាស់ឥឡូវនេះអស់អីហើយអរគុណអ្នកទាំងអស់គ្នាហើយថ្ងៃនេះមិនបាច់ធ្វើការថែមម៉ោងទេកុំឲ្យមានទម្លាប់ធ្វើការថែមម៉ោងនៅក្នុងម៉ោងធ្វើការទាំងអស់ឲ្យរួចរាល់ទៅគឺបានហើយពូនីងទៅផ្ទះហើយអ្ហាប៉ិតមែនហើយឬអតីតជនថានាងយានហងសាននៅក្រុមសំដែងឆ្នាំក្រោយមានកម្មវិធីផ្ទាល់ខ្លួនហេតុនេះហើយខ្ញុំត្រូវទៅជួបពួកគេខ្ញុំទៅហើយណាអូខេនាងក្បាលជ្រុះខ្ញុំមិនចូលចិត្តប្រើកុំព្យូទ័រតាក់ទងគ្នាទីមិនមែនក្បាលជ្រុះទេគឺក្បាលឆ្លុះមើលច្បាស់ទៅក្បាលឆ្លុះទេខ្ញុំនិយាយជាមួយក្បាលជ្រុះមិននិយាយជាមួយនាងទេអលោកតំណែងណាស់មែនទេខ្ញុំចង់ទៅផ្ទះគេងហើយល្អណាស់អេបើនៅជាកម្មធ្វើថ្ងៃមុនលោកមើលរួចហើយតាមែនទេហេតុនេះហើយលោកគាត់តែដឹងផលិតផលត្រូវប្រើប្រាស់យ៉ាងម៉េចលោកជួយផ្សព្វផ្សាយខ្ញុំផងរូបថតនេះមួយណាស្អាតជាងគេអត់ទេតាហុងអត់ឲ្យខ្ញុំធ្វើការថែមម៉ោងទៀតទេគេមិនបានថាមិនឲ្យជួយមិត្តភក្តិទេសហការីមានច្រើនណាស់ហេតុអីត្រូវស្រឡាញ់នាងលោកស្រឡាញ់ខ្ញុំយូរហើយរូបថតខ្ញុំថតពីមុនអត់មាននរណាចង់មើលទេមានតែលោកទេចូលចិត្តមើលហេរូបថតអ្នកបង្ហាញម៉ូដឥឡូវនេះអត់មានគួរឲ្យចាប់អារម្មណ៍ទេបើសិនជាលោកមិនជួយខ្ញុំស្ដេចស្រីយមរាជនឹងសម្លាប់ខ្ញុំហើយ
និយាយទៅចម្លែងណាស់ថ្ងៃមុននាងចង់រកនិមិត្តរូបស្អាតហើយសង្ហាទៀតមិនក៏មិនទៅរកអ្នកបង្ហាញម៉ូដទៅអតីតជនចោះចិត្តដល់មនុស្សម្ដងថាថ្លៃពេកម្ដងថាមិនស្អាតទេអើលោកលីចោះចិត្តទេពកោសលរបស់អ្នកនាងជិនណាជាពិសេសគឺរកពីថ្លៃថ្នូររបស់នាងតែម្ដងជាមួយនឹងផលិតផលថ្មីឆ្នាំនេះគឺមានអតីតជនចាប់អារម្មណ៍ច្រើនណាស់ត្រូវហើយផលិតផលថ្មីចេញពីក្រុមហ៊ុនរបស់ពួកខ្ញុំជូនពួកនាងមួយប្រអប់យកទៅសាករបស់មូលទៅណាមិនអីទេលោកមិនចាំឲ្យគួសមទេអេយ៉ាហាមិនអីទេជាទឹកចិត្តរបស់ពួកខ្ញុំបន្តិចបន្តួចយើងនឹងមានឱកាសច្រើនទៀតដើម្បីសហការគ្នាអោះប៉ិនមែនហើយនិយាយពីសម្ផស្សរបស់អ្នកនាងជៀនសង្ឃឹមថាជួយដល់ក្រុមហ៊ុនរបស់ពួកខ្ញុំបានហើយនៅមានទៀតនាងជាមួយស៊ីឈៀនអ្នកទាំងពីរជាមិត្តសម្លាញ់ខ្ញុំខ្ញុំជឿជាក់ការរាប់អានរបស់ពួកយើងបិញនេះបានជួងអង្វែងហើយក៏មិនកែប្រែដែរក្រុមសម្ដែងពួកនាងទៅសម្ដែងគ្រប់កន្លែងពួកគេដូចជាបង្ខំនាងពេញហើយលោកគ្រូហាមកតាហាខ្ញុំមិនហ៊ានបដិសេធទេលោកដឹងទេអ្នកនាងយានក្រៅតែពីរូបសម្ផស្សសម្ដីសម្ដែងហើយនឹងកាយវិការធ្វើបានល្អណាស់ចិត្តច្រឡំលើខ្ញុំហាបើសិនជាបងនៅមួយនាទីទីបងប្រកាសចិត្តដឹងថាខ្ញុំអត់កុហកបងទេអ្វីដែលខ្ញុំនិយាយសុទ្ធតែជាការពិតហើយនេះទើបមានឈប់តាក់ទងជាមួយស៊ីឈៀនណាអត់តាក់ទងទេខ្ញុំជាមួយស៊ីឈៀនជាមិត្តភក្តិធម្មតារឿងនេះគឺស្ថិតនៅលើអ្នកនាងយានអ្នកនាងយានអ្នកនាងជៀនអមិញនេះលោកលីសួរអ្នកនាងសុំតើខ្ញុំមិនសូវស្រួលខ្លួនខ្ញុំចង់ទៅវិញសម្រាប់សុំតើអូយឈឺណាស់ក្បាលលោកនេះរឹងណាស់ស្រីក្បាលជ្រូកក្បាលនាងរឹងជាងក្បាលខ្ញុំទៀតខ្ញុំឃ្លានហើយខ្ញុំក៏ឃ្លានដែរនាងចង់ញ៉ាំអីអឺលោកតាខាងក្រៅនៅខាងស្ដាំមានហាងលក់អាហារនៅខាងឆ្វេងមានលក់នំប៉័ងលោអញ្ចឹងទៅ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 នាងទៅមុនទៅលោកតាមុនទៅលោកឈួតហើយអឺតាហាងតាទិញអីញ៉ាំហាងលក់អាហារប្រហែលជាមិនទាន់បិទទ្វារទេនាងទៅមុនទៅលោកតាមើលម៉ែនាងទៅមុនទៅថានាងទៅមុនទៅលោកតាមើលតែអោះបានហើយខ្ញុំទៅក៏បានទៅមុនរកឃើញហើយប៉ុន្តែនៅសល់តែមួយទេតោះអខ្ញុំអខ្ញុំចាប់ខ្ញុំឲ្យបានមកអខ្ញុំបើចាប់បានខ្ញុំឲ្យនាងមិនឲ្យទេមិនឲ្យទេចាប់មិនបានមិនឲ្យទេខ្ញុំឃ្លានហើយនាងជាសត្វឆ្លូសញ៉ាំចំណីសត្វទៅណាណាញ៉ាំទៅញ៉ាំទៅអខ្ញុំអូយអត់ខ្ញុំញ៉ាំផងនេះញ៉ាំស៊ុបអស់ហើយឆ្អែតណាស់ស្រីឈួតអើយខ្ញុំខំទិញនេះញ៉ាំអស់អត់អីទេខ្ញុំបាយលោកញ៉ាំបាយមិនទៅទេអេថ្ងៃមុនខ្ញុំទៅធ្វើការផ្លូវឆ្ងាយក្រុមហ៊ុនឲ្យកង់ខ្ញុំមកគ្រឿងខ្ញុំຕົកនៅក្នុងក្រុមហ៊ុនលោកជិះកង់ទៅខ្ញុំមិនចេះជីកង់ទេហេអឺលោកថាម៉េចខ្ញុំមិនចេះជីកង់ទេថាម៉េចហ្នឹងលោកមិនចេះចូលផ្ទះដាំបាយមិនចេះជូតផ្ទះសំបីតែកង់សំបីតែកង់ក៏មិនចេះជីកដែរជីវិតខ្ញុំកើតមកសំណាំងណាស់យ៉ាងម៉េចនាងច្នៃណាស់មិនមែនហើយថាសំណាំងទេខ្ញុំឆ្ងល់ណាស់លោកធំឡើងយ៉ាងម៉េចបានក្រាញ់ថាផ្ទះលោកធ្វើនំអីលក់អីម៉ាក់លោកទុកលោកជាអ្នកប្រុសហើយទុកលោកជាស្រីនេះជូតទេនៅតាមជនបទមានកង់ឯណាជីកទៅក្រន្តប៉ុណ្ណឹងក៏មិនយល់ដែរនៅមានទៀតជីកង់មានអីពិបាកទៅជើងជន់លើឈ្នន់អេអេអេ
កំលឿនពេកប្រយ័ត្នប្រយ័ត្នផងហេហេ只能让思念